បរមត្តយតកបរិឆាតទី5ភិក្ខុ2កបាទី2ទំព័រ206អធិបាយបល័យទី5អំពីមរណស ann វិធ័យបច្ចាស ann មរណាសៈតាសៈវិធិចិត្តតាវៈសានៃបយលៈចុតិចិត្ត tang អุปាជីត្វានិរុច្ឆតិបល័យនេះសំដែងអំពីការកាត់ឡើងនៃមរណស ann វិធ័យ គ <laughs> ឺការកើតឡើងបន្តនៃចិត្តជីជួរជីជួរកាលវេលាចិត្តស្លាប់ពាក្យថាបច្ចាសនៈមរណសៈនេះសំដៅដល់អ្នកស្លាប់ក្នុងរយៈពេលគាកយ៉ាងចិត្តជាទីបំផុតចំណែកអ្នកស្លាប់ក្នុងរយៈ1ទៅ2នាទីឬ1ទៅ2ម៉ោងជាដើមនោះមិនមែនជាបច្ចាសនៈមរណៈបុគ្គលឬបុគ្គលស្លាប់ក្នុងរយៈ យ៉ាងចិត្តជាទីបំផុតទេក្រាន់តៃជាមេរណាសនៈបុគ្គលគឺបុគ្គលចិត្តស្លាប់ធម្មតាប៉ុណ្ណោះពាក្យថាបច្ចាសនៈជាសੰธิបតបើកាត់បាត់បាន២បាត់គឺបដិមួយបាត់អាសនៈមួយបាត់បដិទីបំផុតអាសនៈចិត្តការបរួមចូលគ្នាជាបច្ចាសនៈ ចិត្តជាទីបំផុតហេតុនោះអ្នកដែលស្លាប់ក្នុងពេល1ទៅ2នាទីឬ1ទៅ2ម៉ោងជាដើមនោះទៅមិនហៅថាបច្ចាសនៈមរណបុគ្គលហៅបានត្រឹមតែមរណាសនៈបុគ្គលគឺបុគ្គលចិត្តស្លាប់បណ្ណោះដូច្នោះការសំដែងមរណាសនៈវិធ័យនោះឯងមិនមែនសំដែងយកវិធ័យដែលកើតឡើងដល់អ្នកចិត្តស្លាប់ក្នុងរយៈ 1ទៅ2នាទីឬ1ទៅ2ម៉ោងជាដើមនោះទេមេរណស័នៈវិធ័យធម្មតាដែលកើតឡើងដល់អ្នកចិត្តស្លាប់ក្នុងរយៈ1ទៅ2នាទីឬ1ទៅ2ម៉ោងជាដើមនោះការសំដាយមកហើយក្នុងរឿងការប្រកាសនៃនិមិត្តទាំង3ការកើតឡើងនឹងទីបំផុតនៃបច្ចប្បន្នភពការកើតឡើងបន្តនៃភវាំងចិត្តបាត នឹងកម្មជារូបដោយមិនដាច់ខ្សែក្នុងភពមួយមួយនោះហៅថាបច្ចុប្បន្នភពលោកភវង្កចិត្តបាទបានផ្លាស់ប្តូរនេតិចិជ្ឈតិឲ្យកម្មជារូបក៏កើតឡើងជាគ្រាចុងក្រោយហៅថាការរស់នៅនៃបច្ចុប្បន្នភពបានដល់ទីបំផុតហេតុនោះទើបព្រះអនុរុធាាចាសំដែងចុតិចិត្តនេះថាបច្ចុប្បន្នភវៈបរិយោសាណភូតាំង ชีโจตะจองក្រោយໃນបច្ចបណ្ណភពឯកាកើតឡើងໃນចតេចិត្តមានពីរប្រការគឺកើតឡើងចងក្រោយនៃវិធ័យចិត្តក៏មានកើតឡើងកាលភវង្កចិត្តដល់ទីបំផុតក៏មានហេតុនេះទើព្រះអនុរុធាចាពលថាវិធិចត្តាវសានេភវង្កខយេវៀក្នុងទីបំផុតចងក្រោយនៃវិធ័យចិត្ត ឬកាលភវង្កចិត្តដល់ទីបំផុតក្នុងពីរប្រការនេះចុតិចិត្តកើតឡើងចុងក្រោយនៃវិធ័យមានពីរបានដល់ជីវនៈ5ដងតតិលំបណៈ2ដងហើយចុតិចិត្តកើតឡើង1ជីវនៈ5ដងហើយចុតិចិត្តកើតឡើង1ចុតិចិត្តកើតកាលភវង្កចិត្តដល់ទីបំផុតមានពីរបានដល់ជីវនៈ5ដងតតិលំបណៈ2ដងភវង្ក1 2 3ហើយចុតិចិតកើតឡើង1ចវន5ដងភវាំង1 2 3ហើយចុតិកើតឡើង1ដូច្នោះមរណាសនៈវិធ័យប្រភេទបច្ចាសនៈមរណវិធ័យតើបមាន4ប្រភេទគឺក1ជវនៈ5ខណៈតតិលំបណៈ2ខណៈចុតិ2ជវនៈ5ចុតិ1 កល1ជពនៈ5តទា2ភវៀង1 2 3ចតេ2ជពនៈ5ភវៀង1 2 3ចតេដែលពោលថាភវៀងកើតកើត1 2 3ខណៈនោះមានន័យថាមានភវៀងកើត1ខណៈរួចហើយចតេក៏កើតក៏មាន រូប ਭ វង្កចាត់កើតពីខណៈរួចហើយចតិចាត់កើតក៏មានឬមាន ਭ វង្កចាត់៣ខណៈរួចហើយចតិចាត់កើតក៏មានទាំងនេះព្រោះមកអំពីកម្មជារូបដែលកើតឡើងគ្រាចុងក្រោយនោះឯងគឺកម្មជារូបត្រូវរលត់ព្រមគ្នានិងវិបាកកើតชนิดរហូតវិបាកកើតនឹងរលត់ដោយកម្មជារូបតាំងនៅនោះមិនមានឬកម្មជារូបរលត់អស់ហើយ តើវិបាកកើតនៅកើតក៏មិនមានដូចគ្នាព្រោះថាគ្រាដំបូងដែលកុសលកម្មអកុសលកម្មដែលកសាងភពជាតិឲ្យកើតឡើងនោះវិបាកកើតនឹងកម្មជារូបកើតឡើងព្រមព្រំគ្នានោះគឺប្រព្រឹត្តទៅតាមធម្មនីយមឧបមាដូចดวงប្រទីបនឹងពន្លឺដែលមានសភាពកើតរលត់ព្រមគ្នាវិធ័យទាំង4ប្រភេទនេះអ្នកដែរស្លាប់ក្នុងកម្មភពហើយទៅកើតក្នុងកម្មភពទៀតនោះ អាចប្រព្រឹត្តទៅបានទាំង4វិធីចំណែកអ្នកដែរស្លាប់ក្នុងកម្មភមទៅកើតក្នុងព្រមភមក្តីស្លាប់ក្នុងព្រមភមហើយទៅកើតក្នុងព្រមភមក្តីស្លាប់ក្នុងព្រមភមហើយទៅកើតក្នុងកម្មភមក្តីទាំង3ពួកនេះប្រព្រឹត្តទៅបានតាវណ្ណៈវិរិយ2វិធីប៉ុណ្ណោះសម្រាប់តទាឡំបណៈ2វិធីនោះមិនកើតទេ ការតតិលំបណៈវីរៈពីរវិធីមិនកើតដល់បុគ្គលបីពួកនោះព្រោះមានលក្ខណ្ឌអាងការតតិលំបណៈកើតនោះត្រូវបរិបោដោយធរបីប្រការគឺកាមេចវនកាមបុគ្គលកាមារមការបធរបីប្រការនេះគ្រប់បរិបោហើយតតិលំបណៈទៅកើតឡើងបានដោយក្នុងអភិធម្មតាសង្គហៈបាលីសម្ដែងទុកថាកាមេចវនសតតាលំបណានឹងនិយមេសតេ វិភពទេតេមហន្តេចតទាទីលំបញ្ញមីតិរังបើអង្គនៃកាមច្ចវណ្ណកាមបគលកាមអារម្មណ៍ទាំង៣នេះគ្រប់ហើយអាចារ្យទាំងឡាយបានបោថាក្នុងអតិវិភូតអារម្មណ៍និងអតិមហន្តអារម្មណ៍វិធ័យទាំងពីរនេះត្រូវមានតទាទីអារម្មណ៍ដូច្នោះបគល៣ពួកដូចដែលបោលមកហើយនេះមានអង្គ៣មិនគ្រប់ក្រាន់វិធ័យទាំងពីរដែលមានតទាទីអារម្មណ៍មិនកើត គឺអ្នកដែលស្ឡាប់ក្នុងកម្មភមហើយទៅកើតក្នុងព្រមភមមានតែអង្គពីរគឺកាមជវនកម្មបុគ្គលចំណែកអារម្មណ៍នោះគឺបញ្ញត្តិឬមហាកតៈដែលតកតងនឹងកម្មដ្ឋានអ្នកដែលស្ឡាប់ក្នុងព្រមភមហើយទៅកើតក្នុងព្រមភមបានតែមួយអង្គគឺកាមជវនអ្នកដែលស្ឡាប់ក្នុងព្រមភមហើយទៅកើតក្នុងកម្មភមបានអង្គពីរគឺកាមារម្មណ៍ បកគលជាព្រំចំណៃបកគលដែលស្លាប់ក្នុងកម្មពុំហើយតកើតក្នុងកម្មពុំនោះមានអង្គ3គ្រប់ដូច្នោះវិធីទាំងពីរដែលមានតតិអារម្មណ៍ទៅកើតឡើងបាន